ព្រះអង្គទាំងអង្គនិងគ្រប់គ្រប់លោកអាចារ្យដល់ក្នុងកម្មវិធីបុណ្យជាមនកិច្ចរបស់ព្រះថាបាបនៅទីមហាទេហើយខ្ញុំសូមគ្រប់ពីគណៈចាត់វិចារដែលរាប់ប្រកបក្នុងកម្មវិធីបុណ្យជាទីផងដែរ នឹងសូមលើកដៃជាប្រភេទគ្រប់ដល់បងប្អូនក្នុងកម្មវិធីទាំងអស់ដែលមានចិត្តឆ្ងាយដែលបានចូលរួមចំណែកក្នុងកម្មវិធីបុណ្យជាគណៈកិច្ចនិងពិធីបុណ្យត្រូវមួយជាបទរបស់គូបាតកទៅជាទីនេះនឹងសូមគោរពដល់ក្រុមគ្រួសារលោកដែលមានបងប្អូនមួយរបស់លោកគូបាតកទីសំខាន់ដែរដូច្នេះលើកលើអនុញ្ញាតឲ្យខ្ញុំកណ្ណាយុបាយុបាធ្វើជារបស់របស់គូបាតកជាដូច្នេះបើប្រទេសក្រុមការណាខ្ញុំអានទៅរងមានបងប្អូនលឺលឺឬរកអារម្មណ៍ដល់ប្រការមួយក៏ទៅលើការខាងអនុប្រយោជន៍ដល់គូបាផងដែរសូមអរគុណ នឹងឲ្យទៅនេះតិចមក ជាការឡាព្រះមហាក្សត្រព្រះទ្រង់ចង់ខែព្រះគ្រូបាកាទីនេះដែលเป็นឆ្នាំ1949ក្នុងអាយុ84ឆ្នាំរបស់ព្រះឧបាអភិព្រះជីវិតរឿងរបស់ព្រះអត្តគុណចាស់ព្រះអង្គព្រះរបស់ព្រះជាមហាជនដែលជា មួយរបស់អភិបាលមួយប្រែមួយជីវភាពខាងមុខមួយបងប្អូននៅក្នុងភូមិហើយក៏រំលឹកផងអភិបាលផងដែរអឺបងប្អូននៅក្នុងឌុនយ៉ាត្រង់ទីនេះត្រង់ទីនេះត្រង់ទៅមួយមួយថាពីទីត្រង់ណា ពីឧបាកាជាត្រូវស្លាប់ហើយឧបាឧបាកាជាត្រូវស្លាប់និងឧបាកជាត្រូវស្លាប់ទៅទៅតាមជាទីដល់គ្រប់គណៈដែលឯងអំពីគុណមាគុណមាគឺជាគ្រឿងអត្តចរិតមកមកជាប្រាបញ្ញាជាមានជាបុរាណជាអល់ឡោះអរគុណគុមារគឺមកដល់អាយុ12ឆ្នាំ12ឆ្នាំបានចូលប្រកាសវិទ្យាអត្តប្រាពីចំនួនគ្រូផលសម្បូរពីគ្រូទៅលើតាឬលើតាអបតាអបក្រោមក្រោមគណៈក្រោមពុមារាថាធម្មជនអត្តប្រាលោកគុណបុមារាអភិជនឬអត្តប្រាផ្នែកអត្តប្រាក៏ការលបជាជាសម្ការដែលរជានិងអត្តប្រាជាផងសម្រាប់មកក្រោយក្រោយរូបជាជាចូលក្នុងអាយុ16ឆ្នាំឬអត់ស្អាតលោកតាក្រុមជានិងលោកជាការគុំបានគិតគូរឲ្យរដ្ឋាភិបាលឲ្យយុវជនគ្នាបានចូលរួមសាងរំលឹកពីលោកគ្រូពីលោកបាទីរំចូលអធិការរបស់ប្រកាសព្រមទាំងប្រពៃណីខេត្តប្រមាណបំពេញទៅទៅតាមប្រការលោកទីដល់មកពីមកពីគេดูនេះវាដូចនឹងដល់ហើយមកពីខ្លួននេះជាការប្រកបឲ្យផ្លាស់ទីត្រេផ្លាស់ទីគូផ្លាស់ទីប្រៃមកដល់វត្តអារាមទៅនេះគេអត់ចុះពីជំនឿចូលដល់ការថ្វាយបង្គំរបស់នេះសូមរកវត្តពីព្រះទ្រង់ព្រះជាសូមលើរងរឿងជានេះជាការផងដែរ ហេទៅណានោះ ពីទីនោះ ទៅក តើតើទៅមួយរឿងទីណាបានអត់បានទៅដល់ដល់ តាមលោកជាលោកបានប្រកាសលោកព្រះគោអាព្រះនាមនិយាយលោកប្រកាសថ្វាយបង្គំដល់ជាអ្នកធ្វើបានធ្វើឲ្យបានតបតគ្នានិងលោកគ្រូប្រកាសត្រង់រកតាមលោកលោកជាតាមលោកជាលោកបានប្រកាសលោកបានលោកពីលោកបានលោកជាជាលោកមកព្រះអត់ត្រឹមត្រូវផងតាមលោកជាលោកបានការធ្វើបានប្រកាសប្រាំពីការប្រកាសមានកាយក្នុងប្រពន្ធការណាដែលត្រូវអត់បើតាមក្រុមគ្រូក៏ជាមានការសិក្សាមកគឺដល់ពេលនោះដែលលោកចៅអធិការប្រិយអត់មានលោកបានប្រហែលឲ្យតាមលេខទីទៅនេះឯងថាថាសិក្សារបស់លោកតាមកំណត់ក្នុងតែកន្លែងណាអ្នកអង្គភាពទៅបានមកជារបស់អ្នកអង្គភាពធ្វើការជួយរបស់ម្ដាយលោកបានតែចំណាត់ហើយទៅការបានអ្នកអង្គមិនរំលែកលោកទីទីសាធ្វើឲ្យលោកឪពុកម្ដាយបងប្អូននិងមិត្តប្រឡងគ្រប់ចិត្តរកអានគ្រប់គ្រប់អ្នកអង្គអង្គភាពបានឆ្លើយមកពីក្រុមយូរខែទៅឡើងមកមានការបកានិងបងប្អូនក៏ទឹកគូឲ្យលោកគ្រូតាពេលនោះលោករាជចាស់លោកក៏ថាប្រកបគឺលោកទីសវណ្ណលោករាទីសវណ្ណជាកូនលោកទីលោកតាជាកូនលោកតាទីលោកទីវណ្ណលោកគ្រូព្រះលោកទៅគ្រូគុណចូលលោកទីប្រកបទីខាត់ប្រពន្ធបងប្អូនលោកតាតាក៏បានទីមិត្តសាគ្រូអ្នកគ្រប់ខាងអស់រយៈពេលជាច្រើនឆ្នាំក៏បានរឿងដល់ថាចក្ររាមវិទ្យាចកញ្ញាទីសវណ្ណក៏ជាមួយខែហើយក៏ឲ្យលោកតាចាស់ទុំចូលទៅកណ្ដឹងតាមប្រពៃវិធីអភិភិជារហូតអន្តជាទៅនិងលោកទីសវណ្ណជួយបងប្អូនគ្នាច្រើនមានមិត្តអស់កចូលរួមក្នុងពិធីនៃលោកតាលោកតាចាំមហាចាស់ទុំចូលចូលឲ្យបង្កប់ខ្លួនឲ្យចូលជួយអប្រកបងសបាយវិក្នុងចិត្តប្រយលោកជាខ្ញុំនិងអ្នករកទីសវណ្ណបានកាត់ឲ្យជារកទីតគ្រូកាយនិជាបន្តបន្ទាប់រហូតទីប្រទេសភូមិតំរុំអ្នកទៅទីបានប្រព្រឹត្តប្រកាសលើគ្នារឿងមកក៏មានបុត្រីក៏មានបុត្រីសតាបន្តបន្ទាប់សារ៉ាប់11នាក់គឺត្រូវប្រសិទ្ធិត្រូវប្រសិទ្ធិមួយត្រូវប្រសិទ្ធិប្រុសបុរិយចូលផ្លូវវិញជាក្រុមប្រុសសាសនាលើពីរជាក្រុមព្រឹកស្រីសាសនាលើបីជាក្រុមជាប្រុសសាសនាលើបួនជាក្រុមជាស្រីសាសនាលើប្រាំជាក្រុមជាស្រីសាសនាលើប្រាំមួយជាក្រុមសាសនាលើប្រាំពីរជាក្រុមជាស្រីសាសនាលើប្រាំបីជាក្រុមជាក្រុមដែលជាកំពូលបុណ្យមួយគេលើជាត្រីជាប្រមូលជាសក្តិជាត្រីសក្តិរូបបាត់ជាត្រីត្រីលើរូបបាត់មួយជាទៅប្រុសលើរូបអត់ពីរបស់ក្នុងឆ្នាំ8ខែនិង20ថ្ងៃក្នុងឆ្នាំ1975បានខែមេសានិងមានថ្ងៃទី14 15ខែមេសាដំណើរអាទិត្យ គ្នាទាំងអស់បានឃើញសញ្ញាភ្លើងខៀវនៅលើភ្នំបាតធ្វើឲ្យភ្លើងក្រុមអស់នោះគ្រប់គ្រប់គ្នាជាសញ្ញាប្រាប់ជាសញ្ញាក្រុមភ្លើងខៀវផ្ទុះបាត់ទៅពីគ្រប់គ្រប់គ្នានៅលើនេះដូចជាបានកម្មធ្វើក្នុងពិធីមន្តបឬមន្តផ្សេងៗរីឯគ្រួសារលោកជាជននិងបងប្អូនទាំងអស់ក្នុងភូមិប្របីប្រក្រក្រណាយខោអាវមកមុខរត់ចូលជ្រកក្នុងប្រទេសគ្រប់គ្រប់គ្នាយកថ្ងៃទី1ទី2រហូតដល់ថ្ងៃទី6ខែមេសាឆ្នាំ1975ពួកខ្មែរក្រហមប្រកាសឲ្យចេញពីរំដៅក្រៅនោះខ្លះពេលនោះលោកជាជិនក៏បានចេញពីប្រទេសពេលនោះពួកកងទ័ពខ្មែរក្រហមពួកហៀជំនាញទៅឲ្យទៅលើបាត់បង់តែជាប្រជាជន17មេសាច្រើនទៅទីនោះចាញ់ស្លាប់ពីក្រណាស់ពីមួយថ្ងៃទៅមួយថ្ងៃកន្លងមកពេលនោះមកជាជនក៏បានតស៊ូធ្វើលើសមុទ្រធ្វើតែជាក្រុមជាក្រុមក្នុងប្រជាជន17មេសាទាំងអស់មានរបបអាហារតែបបមួយលើប៉ុណ្ណោះប៉ុន្មានខែកន្លងមកដល់ឆ្នាំ1978ពេលនោះពួកវាបានជំរាបបន្តបន្តពីទី1ទៅទី1វាឲ្យធ្វើការតាមការការទៅតាមផងប្រជាជនបានស្ដាប់អត់អាននិងពួកវាចោទថា CIA KGB ចក្រប្ររហូតពួកវាបានប្រកាសការឲ្យធ្វើការផ្សេងផ្សេងពីចំណែកប្រជាជន17មេសាប្តីធ្វើការផ្សេងពីប្រពន្ធប្រពន្ធធ្វើការមិនដែលបានជួបមុខគ្នាឡើយដើមឆ្នាំ1979ថ្ងៃមករាដែលជាថ្ងៃជិតដល់ប្រជារបស់ប្រជាខ្មែរមករាប្រទេសប្រទេសប្រជាជនចិត្តទេអតាមតាមវាថាយើងបានចក្រណាទៅរបស់ជាប្រជាជន ដាច់ដាច់ តាមគុណលោកបងប្អូនប្រជាជនទាំងអស់ត្រូវអរគុណគ្រប់គ្នាក្រៅលែង ដូរ ចាំ មី បាន ក្រូ ចំណងមកគ្រួសារលោកគ្រូ មីក្រូដូរ ក៏បានមកត្រឡប់ ចាំយកមីក្រូ ចំណាយគឺព្រមតែ ចាំចង់ចង់ថាតិចយកតិចដូរគាត់ប្រហែលជាអស់ថ្ម10នាទី10នាទីទៀត លោកប្រជាជនអត់ទៅដែរលោកជាទៅលោកមកទៅជាសវនពេលនោះបានមកការទីពិភពថ្មីកាត់ខំមកប្រកាន់ធ្វើប្រែឡើងមករហូតជីវភាពក្នុងគេលោកបងប្អូនក្នុងភូមិផងដែរមកដល់ឆ្នាំ1980 1980លោកជាជនដែលមានគ្រួសារក្នុងបន្ទប់របស់បាត់ជាលោកគ្រួសារលោកជាជនរស់នៅក្នុងជីវភាពជីវិតថ្មីសុខសាន្តរហូតមក ប្រស្នាប្រអតិស្នាដៃលោកបានជាជនលោកមកដល់ឆ្នាំ1994លោកជាជនបានកាន់តាំងជាលោកអាចារ្យក្នុងឆ្នាំ1990មកដល់ឆ្នាំ1993លោកជាជនមានសេនាទីជាមុខប្រមុខស្ថាប័នរបស់ជាកម្មការបាក់រថយន្តដឹកដីដឹកថ្មដឹកខ្សាច់លោកបានយកចិត្តទុកដាក់បានល្អនៅកិច្ចការងារសូមជាគុំទូទៅទូទៅលោកអង្គស្នាដៃរបស់លោកជាជនលោកមកដល់ឆ្នាំ1994លោកជាជនបានតាំងតាំងជាលោកគ្រូអាចារ្យនិងជាអាចារ្យមិនលាលាពេលនោះលោកអាចារ្យជាជនលោកបានទៅ តំណាងមួយទៀតគឺលោកគ្រូធម្មវិការវត្តរមនីអារាមតំណាងលោកលោកលោកបានដឹកនាំលោកតាលោកយីលោកអន្តពិលោកអន្តទានធ្វើសេចក្តីល្អល្អពេលនោះរហូតលោកជុំជុំខាងការបកាអំពីគណៈគ្រប់គ្រងនឹងទៀតពុំទាំងជុំ ក្រោយមកបានធ្វើបានស្វែងប្រទេសលោកបានប្រកាសវិញសម្រាប់ប្រជុំផងដែរលោកជាក្រុមលោកនៅប្រជុំសម្រាប់បានចង្វាក់បានធ្វើអង្គធម្មទានបង្ហាញវេទៅលើប្រទេសប្រសងជាច្រើនវត្តផងដែរមាន5.5និង5.5 5.2នឹងចូលរួមមកទៅច្រើនទៀតបានមហាត្រៃជាពិសេសបានមហាត្រៃធម្មទៅកាន់វត្តព្រះរឿងរ៉ាទៅខេត្តកំពង់ឆ្នាំនេះគឺជាវត្តកឋានទានលោកតាគឺលោកទៀនក្រុមលោកនៅមានស្នាដៃជាច្រើនទៀតសូមរៀបរាប់សង្កាត់សមុទ្រគាត់ថានៅនឹងជាពិចារណាជាមួយកំពុងឲ្យទៀតផង។